ដែរជុំញ៉ាំស្ទះហ៎លីលីអូយឯងលីអីចាំដល់ឆ្ងាយមើលចាំដល់ឆ្ងាយមើលមើលអេបមួយគេຕົ້ມទៅគាត់ទេខ្ញុំផងអ្នកធ្វើយកហើយអ្នកធ្វើខ្ញុំទៅ